ថ្នាក់កុមារឋានមានសារៈសំខាន់ណាស់សម្រាប់ហេតុផលជាច្រើនក្មេងៗរៀនរបៀបនៅទៅសាលារបៀបតាក់ទងជាមួយក្មេងដទៃទៀតកុមាររៀនទុកចិត្តពីមនុស្សចាស់ជឿជាក់ទៅលើមនុស្សចាស់ក្មេងៗមានភាពសប្បាយរីករាយហើយក៏មានការទំនាក់ទំនងជាមួយសិស្សដទៃទៀតនិងបង្កើននៅជីវិតពោពេញទៅដោយការសិក្សា ការមានគ្រឹះជាមូលដ្ឋានក្នុងការសិក្សានេះគឺសំខាន់ណាស់ហើយខ្ញុំពេញចិត្តដែលឃើញមានសិស្សមានការពិសោធន៍ខ្លះៗមុនពេលចូលថ្នាក់មតីទាំងអស់នេះហើយបង្ហាញពីការយល់ដឹងអំពីការសិក្សាអប់រំកម្មវិធីសិក្សាមានមូលដ្ឋាននៅជុំវិញការលទ្ធិពេញមួយឆ្នាំមានការលទ្ធិចំនួន 6 គឺចាប់ផ្ដើមពីដើមឆ្នាំជាដំបូងអំពីរៀនអំពីខ្ញុំអំពីក្នុងផ្ទះរៀនអំពីសហគមន៍ហើយបន្តមកចាប់ផ្ដើមគិតអំពីសង្គមធំធំជុំវិញយើងកុមារនៅកន្លែងមួយដែលចាប់ផ្ដើមរៀនសូត្រយល់ពីកន្លែងរបស់គាត់ពីគ្រួសារគាត់ពីសហគមន៍គាត់និងសង្គមផ្សេងៗទៀត សកម្មភាពទាំងនេះគឺជាមូលដ្ឋានជុំវិញគាត់អ្វីដែលចង់ធ្វើនៅពេលដែលគាត់ធំឡើងឧទាហរណ៍សត្វប្រភេទណាដែលនៅសងំក្នុងសម្បុកហើយសត្វប្រភេទណាដែលធ្វើចំណាក់ស្រុកពីកន្លែងមួយទៅកន្លែងមួយជាមួយនឹងការចូលរួមសប្បាយនិងការសិក្សាជុំវិញពីការកសាងនិងស្ថាបនា និងស្វវិស្វកម្មទាំងអស់នេះគឺជាមូលបូករួមអ្វីទាំងអស់ក្នុងសតវត្សទី21មួយដែលយើងចង់ឲ្យក្មេងៗមានកត្តាមួយទៀតដែលត្រូវពិចារណាគឺពេលជ្រើសរើសយកថ្នាក់កុមារឋានពេញមួយថ្ងៃឬកន្លះថ្ងៃកម្មវិធីសិក្សាកន្លះថ្ងៃឬមួយថ្ងៃគឺដូចគ្នាសិស្សមកទីនេះតែ២ម៉ោងកន្លះទេ តែក្នុងកំឡុងពីម៉ោងនោះគឺមានការរវល់បើពួកគេមកពេលព្រឹកនឹងមានអាហារពេលព្រឹកឬពេលថ្ងៃត្រង់នឹងមានអាហារថ្ងៃត្រង់អាស្រ័យទៅលើពេលវេលាបន្ទាប់មកយើងមាននីតិអង្គុយជាវង់ក្នុងកំឡុងពេលរង្វង់នោះយើងពិតជាមានភាសានិយាយដោតទៅលើធានបទយើងមាននីតិរឿង ថ្ងៃហើយនិយាយអំពីអ្វីដែលសំខាន់ដើម្បីពិភាក្សាទំនាក់ទំនងនិងឥរិយាបថណាមួយដែលយើងបានឃើញនៅក្នុងថ្នាក់ក្នុងពេលដែលយើងចាប់សម្រាកហើយចូលវិញធ្វើសកម្មភាពជាក្រុមមានសកម្មភាពជាក្រុមចំនួន 11 ផ្សេងៗគ្នាសម្រាប់ឲ្យសិស្សដកការពិសោធន៍នេះជាផ្នែក ដ៏ធំមួយថ្នាក់ក្នុងថ្នាក់កុមារឋានខ្ញុំយល់ថាវាមានប្រយោជន៍សម្រាប់កុមារឋានពីព្រោះសិស្សរៀនបដូរវេនពួកគេរៀនលេងពួកគេរៀនចរចានិងស្រាយបញ្ហាជាមួយមិត្តភក្តិរបស់គាត់ទាំងអស់ធ្វើឲ្យមានភាពសប្បាយរីករាយនិងការលេងដោយមានគម្រោង វាតែងតែមានអ្វីដែលរីករាយវាតែងតែមានអ្វីដែលមិននឹកស្មានដល់វាតែងតែមានអ្វីដែលគួរឲ្យរំភើបព្រោះពួកគេជាក្មេងចូលចិត្តរៀនហើយចូលចិត្តនៅជាមួយក្មេងៗដទៃដូច្នេះតួយើងធ្វើអ្វីៗដដែលរាល់ថ្ងៃក៏ដោយក៏យើងមានពេលវេលាអង្គុយជាវង់ហើយយើងមានពេលនិទានរឿងចែកជាក្រុមតូចៗមានល្បែងជាគណិតវិទ្យាមានសកម្មភាពរៀនអក្សរ រាល់ថ្ងៃគឺខុសគ្នាពីព្រោះក្មេងៗរៀនអ្វីប្លែកហើយក្មេងៗមានបទពិសោធន៍ខុសៗគ្នាពីមួយថ្ងៃទៅមួយថ្ងៃ